Mendung sampun, sang pimno sancetna tlaitla sapso panya medung kriang tla ស្គាល់មិនស្គាល់ខ្មៅសុប្រឹងលើច្បាំងដនដាមកំសិលចេតនាសំពនគឺផ្ដើមពីចិនមេដូសានរីរគុំនិនខំប្រំត្រេរីពិចារណាកែកិនថាស្រុកខ្មែរត្រូវដល់យ៉ាងណាសំពនមានចិនមេដងប្រសាគុំឡើងបំរើមនុស្សសញ្ចេតនាសំពនកម្មឆ្កាតាមអំពើលអើយជាបងសំពនរួមចែនសំពួនរួមចិនមេដុំតេមួយសំពួនរួមជួយរួមយន្តមិនសំពួនមិនកើមានឬក្រអយតែធីលោបែងដ